ពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះគឺខ្ញុំសូមបង្ហាញអំពីផលិតផលកូនខ្មែរមួយគឺផលិតផល HMR អញ្ចឹងផលិតផល HMR នេះគឺជួយអ្វីខ្លះគឺជួយលោកអ្នកដែលមានបញ្ហាឬដូងបាតឬដូងច្រមុះឬក៏ពុកម៉ែបងប្អូនណាបាយមិនបានសម្រានមិនលក់បត់ជើងមកធ្លាក់ឈាមណាឬក៏លក្ខណៈបត់ជើងមកដូចជាអាចទន្សាយពិបាកបត់ជើងឬក៏បញ្ហាពុកម៉ែបងប្អូនទាំងអស់ដែលមានបញ្ហាដុសសាច់ខាងក្នុងដុសសាច់ខាងក្រៅហើយកើតអាការៈនេះជាយូរឆ្នាំណាស់មកហើយប៉ុន្តែมันបានធូរស្បើយมันបានជាហើយក៏ធ្លាប់ប្រើផលិតផលផ្សេងផ្សេងហើយប្រើនៅក្នុងឱសថផ្សេងផ្សេងដែលมันក៏បានមិនជាសះស្បើយជាងសូមពុកម៉ែបងប្អូនកុំភ័យបារម្ភកុំព្រួយផលិតផល HMR នេះគ្រាន់តែពុកម៉ែយកទៅឆុងមួយស្លាបព្រាពេលព្រឹកម្ដងល្ងាចម្ដងមួយថ្ងៃទៅពីរថ្ងៃនឹងឃើញលទ្ធផលភ្លាមហើយនឹងបានជាសះស្បើយទៀតផងបាទសូមអរគុណ។